ឆ្ងាញ់មែនទេបងប្អូននេះវាអត់សូវស្រួលព្រោះខ្ញុំកំពុងរឿងទុករឿងយូរបើនៅក្តៅក្តៅគឺស្រួលឆ្ងាញ់មកបងប្អូនឯណាស់ស្រួលដែរតែវាស្រួលតិច